រដ្ឋដឹកនាំហ្វ្រង់ឡុងខាហ្វ្រង់ឡុងត្រូវតែដាក់ពាក្យសុំចូលជាសមាជិក NATO ដោយមិនបង្អែបង្អង់យូរនោះឡើយប្រធានាធិបតីហ្វ្រង់ឡុងលោកសូលីនីនីស្តូនិងនាយករដ្ឋមន្ត្រីលោកស្រីសាណាម៉ារិនបាននិយាយកាលពីថ្ងៃប្រហ័សទី12ខែឧសភាថាហ្វ្រង់ឡុងត្រូវតែដាក់ពាក្យសុំចូលជាមួយនឹងសម្ព័ន្ធមិត្តយោធា NATO ដោយមិនបង្អង់យូរដែលជាការផ្លាស់ប្ដូរគោលនយោបាយដ៏សំខាន់បង្កឡើងដោយការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែន ប្រទេសហ្វ្រង់ឡង់ដែលមានព្រំដែន1300គីឡូម៉ែត្រជួបជាមួយនឹងប្រទេសរុស្ស៊ីក៏ដូចជាបានធ្លាប់មានប្រវត្តិមិនសូវល្អជាមួយគ្នាបានបង្កើនកិច្ចសហប្រតិបត្តិការរបស់ខ្លួនជាបណ្ដាបណ្ដាជាមួយអង្គការសន្ធិសញ្ញាអន្តរឡង់ទិចខាងជើងនៅក្នុងភាពជាដៃគូចាប់តាំងពីរុស្ស៊ីបានបញ្ចូលឧបទ្វីបក្រីមៀជាទឹកដីរបស់ខ្លួនកាលពីឆ្នាំ2014 រដ្ឋមន្ត្រីមកដល់ការឈ្លានពានរបស់រុស្ស៊ីលោកអ៊ុយក្រែនប្រទេសនៅអឺរ៉ុបខាងជើងមួយនេះបានបដិសេធនឹងការចូលរួមជាមួយនឹងសមាជិក NATO ដើម្បីរក្សាទំនាក់តំណងមិត្តភាពជាមួយប្រទេសជិតខាងភាគខាងកើតរបស់ខ្លួនលោកនីនីស្តូនិងលោកស្រីម៉ារីនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍រួមថា ហ្វ្រង់ឡង់ត្រូវតែដាក់ពាក្យសុំចូលជាសមាជិក NATO ដោយមន្ត្រីការបញ្ញាពេលទៀតនោះទេយើងសង្ឃឹមថាជាជំហានដែលចាំបាច់ដើម្បីធ្វើការសម្រេចចិត្តនេះនឹងត្រូវបានបំពេញយ៉ាងឆាប់រហ័សនៅក្នុងរយៈពេល3ថ្ងៃខាងមុខគូបញ្ជាក់ផងដែរថាទស្សនៈកិច្ចនៅក្នុងចំណោមប្រជាជនហ្វ្រង់ឡង់ ស្ដីពីអង្គការ NATO បានឆ្លោះបដូរយ៉ាងឆាប់រហ័សបន្ទាប់ពីប្រទេសរុស្ស៊ីបានប្រយុទ្ធបដំហើយប្រតិបត្តិការពិសេសនៅអ៊ុយក្រែនសម្លេងគាំទ្ររបស់ប្រជាជនហ្វ្រង់ឡង់លើការចូលរួមនៅក្នុងអង្គការ NATO បានកើនឡើងក្នុងរយៈពេលប្រហែលខែថ្មីៗនេះជាមួយនឹងការស្ទង់មតិចុងក្រោយដោយទូរទស្សន៍សាធារណៈ YLE លទ្ធផលបង្ហាញថាជនជាតិហ្វ្រង់ឡង់ចំនួន76%ផ្ដល់មតិស្របនិងត្រឹមតែ12%ប៉ុណ្ណោះបានប្រឆាំង ស្របពេលដែលការមិនចូលបកសម្ព័ន្ធយោធាជាច្រើនឆ្នាំកន្លងមកបានធ្វើឲ្យជំនឿចិត្ត franglong ជាច្រើនស្ងប់ចិត្តដោយការដកខ្លួនចេញពីຈຳລោះនេះការឈ្លានពានរបស់រុស្ស៊ីលើអធិបតេយ្យភាពអ៊ុយក្រែនធ្វើឲ្យប្រជាជនមួយចំនួនຈັດតតុកដំណឹងមតិភាពជាមួយរុស្ស៊ីជាដំណឹងគមេនីយ៉ាងណាមិញការផ្លាស់ប្តូរទស្សនៈយ៉ាងឆាប់រហ័សរបស់ franglong ឈ្មោះទៅរកអង្គការ NATO ទំនងជាអាចអូសទាញប្រទេសសួយអែតផងដែរ កណៈបកប្រជាធិបតេយ្យសង្គមដែលក compung តែកានអំណាចរបស់ប្រទេសសុយអែនត្រូវបានគេរំពឹងថាអាចនឹងសម្រេចនៅថ្ងៃអាទិត្យទៅលើការចូលជាសមាជិករបស់អង្គការ NATO គួររំលឹកថាប្រទេសរុស្ស៊ីបានប្រមាណប្រទេសទាំងពីរម្ដងហើយម្ដងទៀតមិនអើចូជាសមាជិកសម្ព័ន្ធភាពកាលពីថ្ងៃទី12ខែមីនាក្រសួងការបរទេសរបស់ប្រទេសនេះបានបង្ហើបថានឹងមានផលវិបាកធ្ងន់ធ្ងរខាងយោធា និងនយោបាយប្រសិនបើប្រទេសទាំងពីរនោះចូលជាសមាជិក NATO កាលពីខែមីនារដ្ឋាភិបាលហ្វ្រង់ឡង់បានប្ដូរផ្ដំការពិនិត្យឡើងវិញនៅគោលនយោបាយសន្តិសុខនិងបានបញ្ជូនរបាយការណ៍សម្រាប់សភីដើម្បីពិភាក្សាក្នុងខែមេសាគណៈពេលដែលខ្លួនកំពុងតែពិភាក្សាជាមួយនឹងក្រមសភីទាំងអស់ដើម្បីធានាការគ្រប់គ្រងចំពោះការសម្រេចចិត្តចូលរួមក្នុងសន្ធិសញ្ញានេះស្របជាមួយនឹងដំណើរការនៅក្នុងស្រុក ប្រធាននាយកប្តីនឹងនាយករដ្ឋមន្ត្រីហ្វ្រង់ឡង់បាននឹងកំពុងតែធ្វើទស្សនកិច្ចទៅកាន់ប្រទេសសមាជិកចំនួន30របស់អង្គការ NATO ដើម្បីតិទៀងការគ្រប់គ្រងរបស់ពួកគេទៅលើសមាជិកភាពរបស់ហ្វ្រង់ឡង់អគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានអះអាងថាប្រទេសហ្វ្រង់ឡង់នឹងសួយអែតត្រូវបានអនុញ្ញាតឲ្យចូលរួមជាសមាជិកយ៉ាងឆាប់រហ័ស